តាមពិតទៅជីវិតដែលរីករាយពិតប្រាកដហើយទទួលបានភាពស្ងប់ក្នុងចិត្តពិតប្រាកដគឺការចេះសម្លឹងមើលមកជីវិតខ្លួនឯងហើយមើលមកអ្វីដែលខ្លួនឯងកំពុងតែមាននិងរៀនចេះស្រឡាញ់ពេញចិត្តជាមួយនឹងវាព្រោះអ្វីដែលយើងកំពុងតែមានអ្វីដែលយើងមានជាក់ស្ដែងនៅពេលនេះបើសិនជាយើងស្រឡាញ់ពេញចិត្តចំពោះវាគឺយើងនឹងអាចទទួលបាននៅអ្វីផ្សេងទៀតជាច្រើនដែលយើងប្រាថ្នាចង់បានហើយបើមែនទែនទៅយើងមិនចាំបាច់ត្រូវប្រាថ្នាឲ្យមានជីវិតដូចទៅនឹងនរណាម្នាក់នោះទេពីព្រោះអ្វីដែលយើងបានឃើញពីជីវិតរបស់នរណាម្នាក់ដែលគេបានបង្ហាញឲ្យយើងឃើញវាគឺជាផ្នែកម្ខាងប៉ុន្តែនៅផ្នែកម្ខាងទៀតយើងអត់ដឹងថាតើជីវិតគេជួបរឿងអីខ្លះជួបបញ្ហាអីខ្លះមានឧបសគ្គធំតូចយ៉ាងម៉េចខ្លះព្រោះមនុស្សភាគច្រើនបង្ហាញឲ្យយើងឃើញនៅសមិទ្ធផលឬក៏បង្ហាញឲ្យយើងឃើញនៅចំណុចវិជ្ជមានបង្ហាញឲ្យយើងឃើញអ្វីល្អល្អក៏ប៉ុន្តែមានអ្វីជាច្រើនដែលគេអត់បានបង្ហាញឲ្យយើងឃើញដែលវានៅខាងក្រោយហ្នឹងណាគឺវាពោពេញទៅដោយការឈឺចាប់ពោពេញទៅដោយការឆ្លងកាត់ពោពេញទៅដោយឧបសគ្គជាច្រើនហើយ។